ខាងជេហ្នឹងណាអាត្មាភាពកំពុងតែរៀបគម្រោងកម្មវិធីប្រធានបទទៅចម្លងធម៌បើមិនជឿអីហ្នឹងសភៅអីនៅម្នាក់ឯងតិចលោកខ្មោចលងដឹងវៃអ៊ូខុងអ៊ូខុងអ៊ូខុងយេចុះអានឹងវាទៅណាវាបីអារបកាច់អឺអ៊ូខុងកណាលោកគ្រូតែលឺអញហៅអត់ម៉ាក់ដាច់ធေါ်ឡូវហ่าអ៊ូខុងអ៊ូខុងកណាលោកគ្រូយើងធ្វើដំណើរពីនគរមួយទៅនគរមួយអត់យកអត្តសញ្ញាណប័ណ្ណនិងប៉ាសពតមកតិចលោប៉ូលីសអន្តោប្រវេសគេចាប់គេដឹងណលេលោកគ្រូកំភៃខ្ញុំកណាទៅហ្វូកូកូពីហើយវ៉ាវអូ my god ហេតុអីមកដល់នគរនេះផ្កាយរះទៀបទៀបម្លេះអីតិចលោយើងមកដល់ជើងមេឃទេដឹងពុទ្ធោអើយជើងមេឃមានអាកាសធាតុត្រជាក់ញាក់សាច់មិនមែនទេលោកគ្រូមិនមែនជើងមេឃទេអាហ្នឹងគេហៅប៉ុស្ CTN អូឮថាថ្ងៃហ្នឹងគេចាប់វ័នផងចូលទៅលេងគេអីអ៊ូខុងគ្រូហាមឯងណាមកដល់នគរនេះឯងមិនអាចប្រើយុទ្ធសិលវេទមន្តហោះហើរបានទេព្រោះអីបង្គោលខ្សែភ្លើងច្រើនណាស់ខ្លាចតាក់ខ្សែភ្លើងឆក់ងាប់ណាមួយបង្គោលអង្តែនបង្គោលទូរទស្សន៍គេមកកណោបើឯងហោះបុកបាក់ផុសគេគ្រូមានលុយឯណាសងគេទៅមិនអីទេលោកគ្រូខ្ញុំកណាអត់ហ៊ានហោះទេសុកចិត្តដើរសឹកជើងដល់កលៀនអអ៊ូខុងតាមដែលលោកគ្រូឆែកមើលនៅក្នុង Google ឃើញថានៅសល់ប្រហែលជា777យោទៀតទើបបានដល់អីថ្ងៃនេះអាកាសធាតុត្រជាក់តិចលោអ៊ីមែលវាដើរយឺតទៅណោះអ៊ូខុងម៉ោង9ជាងទៅហើយយើងឆាប់ស្រោតដំណើរទៅប្រយ័ត្នស្ទះសាឡាងអ្នកលឿងណាអត់ព្រោះអីលោកគ្រូមិនចូលចិត្តឲ្យរឿងចាប់ម៉ួយអញអញៃទេឯងឆាប់ទៅយកសេះមកកណាលោកគ្រូលោកគ្រូនៅគង់នឹងសិនហើយលោកគ្រូអូយលោកគ្រូហាបិសាចគេមិនធ្វើអីយើងទេយើងទៅតែយើងទៅអើអាត្មាសុំទោសអបាសិកាអ្នកមោតសៈអឺអេបិសាចពោះមែនទេលោកគ្រូស្អីគេអ៊ូខុងខ្សែចង 2G អឺណែណែណែកាន់ដបងទៅគ្រូឡើងជីសេះនៅអ៊ូខុងណាអ៊ូខុងមិនកើតទេដឹងអីអ៊ូខុងកណាដូចជាកាហាយកលៀនណាតោះយើងធ្វើដំណើរទៅនិមន្តលោកគ្រូសោយតាបិសាចហ្នឹងណាបិសាចគង្គាអូថ្ងៃរៀនយុទ្ធសិលនៅកដាមហាសមុទ្រអត្តឡង់តាឧបាទអើយចាប់ត្មងបិសាចជ្រូកអូយងាញ់ងាញ់អានេះគិតតាស៊ីវ៉ៃ អូយគាត់ហ្វៃគាត់ហ្វៃគាត់ អត់ព្រមប្រាប់ទេ គាត់អូ អូអានេះដោយទាំងថ្មិញតកៅស៊ីទៀតវើយ អើយជឿអូចាញ់មិញ ណែមួយថ្ងៃមួយថ្ងៃគិតតាស៊ីអញ្ចឹងមិនអត់ខ្លាចឡើងគីឡូទេអី ខ្ញុំដឹងអាស៊ីឲ្យដេកហ្នឹងណា អូយយុទ្ធតាសិលរៀនដល់ណាយ យុទ្ធសិលរៀនមកចិត្តដល់ពៀនព្រួយវាយ វាមិនដែល ចិត្តដល់ពៀនព្រួយវាយចិត្តដល់ហើយ ចឹង ណា ណែយុទ្ធតាសិលយើងចេះទុកញ៉ាំថ្ងៃក្រោយទៀតឥឡូវនេះបិសាចយើងសម័យអភិវឌ្ឍ បាទ យើងបើកមួយញ៉េអូស្ដាប់ព័ត៌មានតើប្រហុកនិងប្រហុកវាថ្លៃស្មើគ្នាហ៎អត់ តើចឹងទៅ មិនបានវាអត់លឺចឹងវ៉ៃ អត់លឺចឹងហ៎ រែងយកមែនតើ ងាប់អត់ថ្មលីង អូយ សួស្តី ដាក់ថ្ម លោកអ្នកនាងជាទីមេត្រីលោកអ្នកបានដាក់ថ្មខុសហើយ អើយដាក់ដាក់មើលមកដាក់ដងទៀតមើល តាមងអា ទីនេះស្ថា គាត់ នីយ៍ បើកឆងនិយាយឲ្យໄວអានផ្ទះ សាញ់អញ អញគាត់បើកហងនិយាយហើយអា ទីនេះស្ថានីយ៍វិទ្យុប៉ុស្តិ៍បីសាច វាមិន ដែល តែចេញពីក្នុងក្តារមឈូសក្នុងកម្រិតនៃការផ្សាយកម្ពស់ចុងពូ អឺ ជាបន្តទៅទៀតនេះសូមជូនព័ត៌មានក្នុងព្រៃបីសាចទាំងពីរអ្នកចាំស្ដាប់ អញ នៅថ្ងៃស្អែកវេលាម៉ោងវាដឹងម៉ោងប្រហែលដែរភ្លេចបាត់តាមសួរព័ន្ធអញសិន អូយមិនឯងមិនមើលនាឡិកា តែកុំចេះ តដែរ ដឹងតែស្អែកនឹងមានលោកគ្រូខាងជែងហើយនឹងសិនអ៊ូខុងធ្វើដំណើរតាមនឹងចុចចុចខណ្ឌចាប់ផ្ដើមបន្ទាត់ក្តីផ្ដើមគុណអ្នកប្រយោជន៍អ្នកណាដែលបានស៊ីសាច់ខាងជែងនឹងមានរូបរាងស្អាតដោយមិនបាច់ប្រើលេហើយនឹងមានជីវិតអមតៈគួរពំគួរសូមព្រាយអាប់មុខអសូរកាយទាំងឡាយមេត្តាខន្តីអភ័យទោសសូមជម្រាបសួរ វាមិនដែលនិយាយមួយថ្ងៃទឹកជម្រាបសួរណា វាខួរ អញបោកខ្ទេចឡើយ បោកចោល ទៅមិនរត់យោឪអញទេ អូមែន អញ អានេះវាគ្រាន់បើ មើលឃើញយើងចឹងឡើយអញទៀតពាក់អី វាទៅបាត់ហើយ វាទៅបាត់ហើយ ហ្នឹងហើយ លោកគ្រូនិមន្តលោកគ្រូ តោះតើយើងធ្វើដំណើរជប់ ណែ ឆាងជើញមក យើងមាត់ស្អី លោកគ្រូនិមន្ត អ៊ូខុង លោកគ្រូ អ៊ូខុង អូលោកគ្រូឈប់ អ៊ូខុង កណាលោកគ្រូដូចធំក្លិនចំហាយគេចាក់បាញ់ឆៅ អ៊ូខុង អូ ម្នាក់កាន់ប៉ែលម្នាក់កាន់អានាស់ពួកនឹងខាងកសិកម្មហ៎ មិនមែនទេលោកគ្រូចំហាយបីសាច់ ហ៎បីសាច់អ្នកម៉ូត អាស្វា មិនអាឈ្មោះ ឯងហើយថាម៉េច ហេអញ អានេះឆ្លើយហ្មងអាឆ្លើយ លោកគ្រូប្រយ័ត្នខ្លួន ឯងឈានជើងមកចូលទឹកដីអរញ្ញវ៉ារបស់យើងនេះអរញ្ញវ៉ាអញ្ចឹងហ៎ ដឹងថាម៉េចអាចគេថា តើឯងមានការអនុញ្ញាតពីដូនណា បីក៏ឲ្យក្លោមធំបែមានតែប៉ុណ្្នឹង ផ្លូវសាធារណៈអ្នកណាចេញចូលក៏បានដែរ អាស្វាថ្លើមធំមេចិត្តឯងឆោតឆាយា ប្រយ័ត្នត្រូវក្បាលលោកគ្រូណាអ៊ូខុង តើឯងពោះម៉ាយឬមួយមានប្រពន្ធ អឺបងក្បាល អា ចាច់ ស្វាថ្លើមធំឯងឯឆោតឆាយ នមោតស្សៈ តើឯងពោះម៉ាយឬមួយមានប្រពន្ធឯង ក្រាបបាបកម្ម មកកុំឲ្យអាវីអាសុនបើមានប្រពន្ធរកឲ្យអញឯផងអើ ក្បាលអញឥឡូវហើយ ណែវើយណែវើយអាឆ្វា ក្នុងកំបាសាលើកជើងតាប្រយ័ត្នណាប្រយែងប្រែងយោធ្លាយកនយើងអាណែអាក្បាលទុំនឹងទុំនឹងឯប្រយ័ត្នបើយពូយើណែអាស្វាអ៊ូខង យ៉ាងម៉េច អាស្វាកូនកតុយបើឯងមានលុយមកចៃ2000ទុកជិះម៉ូតូដប់ផ្ទះវិញណា លោកគ្រូបិសាចនេះថោកទាប អាលើម៉ាត់ណាម៉ាត់នឹងមិនបាច់និយាយវាចាច្រើនទេឯងថយឲ្យឆ្ងាយអញនឹងបរិភោគខាងជ័យ លុះត្រាតែឯងរំលងសាកសពអ៊ូខងសិន អូអញខ្ពើមរំលងណាស់ស្អុយណាស់ យើងនឹងមន់ស្ងោហ៎ មិនមែនទេលោកគ្រូលោកគ្រូគង់នៅក្នុងសីមារបស់ខ្ញុំកុំចេញទៅណាឲ្យសោះ បិសាចជ្រូកនៅឲ្យស្ងៀមយើងនឹងប្រយុទ្ធជាមួយវា បាទបងមកជ័យជំនះឲ្យបានបង បើមិនវាងាប់យើងរស់ បាទ លោកគ្រូចាំផ្លេត អូយសាច់ខ្ចីហ่าបងអំបិលទេហើយសាច់ខ្ចីហ่าនេះ អ៊ូខងប្រយ័ត្នណាអានេះវាលះកែងណា មីដឹងលះកែង យើងសំខាន់ម៉ាត់ឆ្វេងណាអ៊ូខងបួងបានឡើងជង្គង់ទៅប្រយ័ត្នត្រូវអាស្អីវានោះ មិនអីលោកគ្រូបុកចិត្តបុកទៅគ្រូចូលហី អ៊ូខង គ្រូកំទៅណាចាក់ដាច់សីមាយើងមិនបាច់ប្រើអាវុធទេយើងប្រើ ចំអាសម្លាញ់ គ្រូប្រយ័ត្ន ប្រយ័ត្នកែង ប្រយ័ត្នកែង នេះអាចារ្យញ ស្មើ មិនហើយអ៊ូខងអាមួយនឹងជ្រុះចៃច្រើនណាស់ ទុកចាត់ជាសាបង អើអត់បញ្ហា nóអាចจะមកធំ បិសាចជ្រូកចូលម្ដង ទុកឲ្យយើងម្ដង ក្បាលគ្រូទៀត លោកគ្រូប្រយ័ត្នយុទ្ធសាស្ត្រកប៉ិចកប៉ុកដូចកកប៉ុក ប្រយ័ត្នជំងឺកាមរោគណា ញ៉ាំគេគ្រូឋាននោះ អូន នមោ យើង គ្រាន់បើជាងអំបិល មិនបាច់និយាយច្រើនទេអាស្វា យ៉ាងម៉េច យកល្អចុះចាញ់ភ្លាមទៅ យើងមិនចុះចាញ់ឯងបញ្ចេញយុទ្ធសាស្ត្រឯងមក អើបានឯងដឹងថាក្បាច់អី បាច់អី ក្បាច់ចឹកចំណៃ ឯងសัตว์ហ៎ ហ៎ ឯងសัตว์ហ៎ មិនសัตว์ទេកងាន រួមគ្នាទាំងពីរលើណាក៏យកមិន បានសោះច្បងចូលមុន អេបងចូលមុនចូលមុនទុកខ្ញុំការពារក្រោយ លេងព្រួតគ្នាមែនឯង បាត់តំណប់ អ៊ូខងជួយគ្រូផងអ៊ូខងអេអញគេម៉ែឡើយអ៊ូខង អេ អ៊ូខង រត់លឿនទៀតណានេះក៏គេ លោកគ្រូលោកគ្រូឯងនេះដល់ដល់ធ្វើបានលោកគ្រូយ៉ាង ឯងវាយចាញ់គេឯងហ៊ានពើតមាត់ ឯង ឯងចាំទទួលសិលរបស់យើងត្រៀមខ្លួនលោកគ្រូប្រយ័ត្ន ទប់ទល់មិនសាច់ជ្រូក អើយ មោ មើលអាចប្រាប់ម៉ែអញអាចឆ្លើ ញោមទាំងពីរកុំតូចចិត្តចូលថ្លើមអីជូនអាត្មាទៅចម្រងធွာទៅណាណែកុំយំអាត្មាឲ្យលុយទិញស្ករគ្រាប់ញ៉ាំ អើ ចុះអត់មានលុយរាយទេអាសក្តា10000នេះយក100បានហើយតោះធ្វើដំណើរជូនលោកគ្រូទៅចម្លងធွာដើម្បីផ្ដាច់កម្មផ្ដាច់ទានណាញោម អរគុណលោកគ្រូ មកឲ្យលឿនឡើងមក សាយសាច់ជ្រូក ទៀតណានេះក៏គេ លោកគ្រូលោកគ្រូឯងនេះដល់ដល់ធ្វើបានលោកគ្រូយ៉ាង ឯងវាយចាញ់គេឯងហ៊ានពើតមាត់ ឯង ឯងចាំទទួលសិលរបស់យើងត្រៀមខ្លួនលោកគ្រូប្រយ័ត្ន ទប់ទល់មិនសាច់ ញោមទាំងពីរកុំតូចចិត្តចូលថ្លើមអីជូនអាត្មាទៅចម្រងធွာទៅណាណែកុំយំអាត្មាឲ្យលុយទិញស្ករគ្រាប់ញ៉ាំអូចុះអត់មានលុយរាយទេអាសក្តា10000នេះយក100បានហើយតោះធ្វើដំណើរជូនលោកគ្រូទៅចម្លងធွာដើម្បីផ្ដាច់កម្មផ្ដាច់ទានណាញោមអរគុណលោកគ្រូមកឲ្យលឿនឡើងមកតើឲ្យសាច់ជ្រូកតោះបាយត្រូវកែខ្លួនទៅជាមួយយើង ណាតែរៀនដើមអូយអាត្មាចេះទេអាត្មាចេះតែបត់អាត្មាបត់ទៀតទៅលោកគ្រូបត់នៅប្រទេសគាត់ណា Who be so long long I see you ដែរ be so long long I want to miss oh me oh me ma I want to miss oh me ra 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 I want to miss oh me ma ma I want to miss oh me ma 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 I want to miss oh me ma ma លោកគ្រូឈប់សិនបដាច់ច្បាស់ខ្ញុំមិនចេះរាំទេបាត់ហ្នឹងហ៎ អូលាក់មើល រាំទេអី លោកគ្រូយើងបាត់ស្វ័យចន្ទីវិញណា ឥឡូវចេះចាស់បើឧបាសិកាមិនចេះរាំទេ cancel ចោលចុះ ឥឡូវលេងល្បែងមួយទៀត ល្បែងអីគេ ខ្ញុំមានល្បែងមួយទៀតជាប្រៃ រាំរាំផ្លេចរាំឲ្យលោកគ្រូរាំតាមយើងម៉ែសើណា យើងយើងឲ្យគាត់រាំម៉ែឲ្យ រាំមិនទៅ មកមានចង្វាក់មួយទៀត ច្រើនទឹម ច្រើនទឹមខ្ញុំខ្ញុំបរៀន ធ្វើអី រាំម៉ាឌីហ្សនណា អត់ឆ្លោះខាត់ណោះឆ្លាស់គ្នាចាំណាណាហោះ អូទៅស្រុកខ្មែរសបាយណាស់ណោះ ចាសបាយណាស់សបាយវិជាព្រៃច្រើនណាស់លោកគ្រូ តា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  ឈប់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 អូខំដោះសរោមចេញហ្មង អូគ្រូដោះសរោមសិនអើទេ ស្រួលដៃទៅជើងណាអូ លោកគ្រូគាត់ស្រឡាញ់សិល្បៈខ្មែរ ហើយសរោមផងទុកឲ្យស្រួលចាត់បាត់បោះគ្រូយើង លោកគ្រូយល់ណាលោកគ្រូ ណាលោកគ្រូ យើងធ្វើដំណើរមកដល់ខេត្តសៀមរាបហើយឃើញថាប្រាសាទអង្គរវត្តពិតជាអស្ចារ្យមែនឬគេនិយាយ10ដងមិនស្មើបានឃើញម្ដងទេលោកគ្រូគិតថាផ្ញើមែលទៅឲ្យព្រះនាងគង់ស៊ីអ៊ីមសិន ខ្លាយផុសគេគេឲ្យសងមិនដឹងទេវ៉ៃ លោកគ្រូលោកគ្រូផ្លែប៉េះម៉ឺនឆ្នាំ បេះទៅអូខុង បិសាទ សងគេហើយសងគេហើយ អូយផុយមេះដបងទឹក អូខុងមកនេះអូខុង ណាលោកគ្រូ ហើយលោកគ្រូដើរយូរយូរចង់ភ្លេច password ខ្លួនឯងហើយនេះអេអង្គុយមើលពីណាគេផ្ញើម៉ែលឲ្យលោកគ្រូនេះលោកគ្រូ download មើលសិនមើលអូក្របខ័ណ្ឌ UEFA Champions League ថ្ងៃហ្នឹងមែនយូទាត់ជាមួយ Chelsea វើយហើយណែណែណែនៅសៃវៀន Smackdown នេះ Undertaker វាយមួយបាគីស្ថានដើមខ្សែក្រវ៉ាត់ទៀតមិនផ្ញើអញ្ចឹងអញ្ចឹងមកវិញវើយ លោកគ្រូអត់ផ្ញើធម៌មកមិនផ្ញើកលាកាសមកវិញ អូអារ៉ាទឹកគេថាថ្ងៃហ្នឹងគេទៅលេងនៅប្រាសាទបាក់ខែងគេទៅមើលសាន់សេត សាន់សេតនឹងអីលោកគ្រូ ព្រះអាទិត្យលិចភ្លើទេអូប៉ាជេគេថាគេទៅងូតទឹកនៅជ្រោះភ្នំកលែនទៅទៅផ្សារលើទិញសាច់ក្រកស្អីណាណីគាត់មកវាវិញឈប់ឈប់ឈប់អូខុងលោកគ្រូផ្ញើមែលទៅឲ្យពនាងគង់ស្អ៊ីមសិនស្អីទេវៃតិចញ៉ៃញ៉ៃចូលកន្លែងកោសជប់ទៅព្រះនាងគង់ស្អ៊ីម .mylove.china ដេព្រះនាង I love you អាយសុំច្បាប់3ថ្ងៃទៀតដើម្បីទេសចរព្រោះអាយមិនអាចដកចិត្តពីព្រះរាជាណាចក្រអច្ឆរិយៈនេះបានទេសូមព្រះនាងកុំដំឡើងការប្រាក់លើប្លង់ដីអាយអីអាយសុំបិណ្ឌបាតលុយ10លានរៀលដើម្បីផ្ញើមកតាមធនាគារ ANZ មកឲ្យអាយចាំអាយកោសកាតសេលខាតឲ្យ10ដុល្លារវិញហើយ free ជូននៅឲ្យដេញណែ VCD ផលិតកម្មរ៉ុកមួយទៀតអូ CC ថ្វាយទៅព្រះយូឡៃសិន WW ព្រះយូឡៃដតទៅបាតដៃរន្ទះដតយុទ្ធសិលបំបែកមេឃ ជាចុងក្រោយអាត្មាសូមអថាច់រូបភាពអង្គរវត្តនិងរូបអប្សរាជូនព្រះនាងពីអាយខាងជេងបេស បេសហ្នឹងស្អីលោកគ្រូ ដឹងយាថាទៅបានណា តប៉ែ អេ អីគេហ្នឹង សាច់អីហ្នឹងលោកគ្រូ ទៅមើលមើល ធ្ងន់ធ្ងន់ពេកហើយលក់តន់ដាច់1រៀលផងតប៉ែ លោកគ្រូបីសាច់នេះចម្លែកណា មើលច្បាស់សិនអ៊ូខុងវាយខុស បដាច់តគុណតើ អូយលោកគ្រូ ដល់ក៏ខ្មែរហើយហ្នឹង ហេបីសាច់នេះសង្ស័យកើតពឹសអាចុក អ៊ូខុងម៉ណេះអ៊ូខុងម៉ណេះមើលគេមកមានការអី បដាច់តគុណស្វា ឧបាសិកាមានការអី ខ្ញុំប្រជាពលរដ្ឋហ្នឹង ហេ អូសូមថ្វាយអង្គមព្រះអង្គអើយ បាត់ផល យ៉ាប់ម៉េះ ម៉ណេះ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  ណាលោកគ្រូ ឧបាសិកាមានការអី អ្នកលក់តប៉ែហ្នឹងណា អូតប៉ែហ្នឹងស្អីគេ តប៉ែហ្នឹងនំរបស់ខ្មែរ អូលោកគ្រូ បដិគុណសាកបន្តិចទៅអី អត់ចង់ ហឺ អាណិតតែចង់ទៅ ចង់ក៏ចង់ទៅចឹង ចាប់ខ្ញុំដួលឲ្យភ្លក់ព្រោះអីថ្ងៃកាន់តែសយ មកចិត្តទិញមកអាត្មាឈោឆ្ងាយដាច់អហត្តបាសឥឡូវហើយ អីអ្នកលក់នេះអូសគូដល់រួច អូយថ្ងៃនេះអាត្មាបានឆាន់នំស្រុកខ្មែរហើយនឹងហៅតប៉ែហ៎ គេហៅតប៉ែស្រុកខ្ញុំកណា លោកគ្រូប្រយ័ត្នបីសាច់ខ្លាញ់ទៅបលំ អត់ទេខ្ញុំ ចឹងឯងឆ្លោះអីកោមើលមើលហាមស្រស់ទាំងមាត់ដាក់វើយ ស៊ីតិចស៊ីម៉ៃបាត់ អេអស់អស់គេអី អត់អីទេបដិគុណខ្ញុំចូលចិត្តធ្វើបន់ធ្វើទានណា អូយអរគុណណាស់បាសិកាអើយមានន័យណា នឹងនេះចម្លែក បដិគុណថែមទៀតអត់បាច់លក់បាច់ដូរ ងន់ជុំហន់បកគោ ធ្វើតែបន់ទៅបាច់លក់ទេ អត់ទេអត់ទេ អើឲ្យតែបានធ្វើបន់ទៅដល់ផ្ទះប្តីបែបសួរនាំរកលុយទៀតថែមទៀតបដិគុណថែមទៀតបាច់លក់ទេអស់ទៅជិល អូខុងអាគ្រូអួលមែនតើណាទ្រាំណា ហេលោកគ្រូទឹកលៀងដៃឯង បដិគុណឆានឲ្យច្រើនទៅបដិគុណឆានឲ្យច្រើនទៅឆាត់អស់ អួលមែនតើអួលមែនតើមែន ទឹកលៀងដៃលោកគ្រូ ទឹកដួសមកពីប្រគុណហ្នឹងផឹក លោកគ្រូទឹកប្រគុណទេ បដិគុណ អរគុណបាទបាទបាទអរគុណហើយ អូយបដិគុណហើយបានជួបបដិគុណដូចជាធ្វើបន់ដល់ខ្ញុំម្ចាស់ចូលចិត្តធ្វើបន់មន់តាន់រដូវអញ្ចឹងមិនបាច់លក់អស់លីងអញ្ចឹងខ្ញុំកណាគិតរកលាបដិគុណទាំងពីរសិនហើយដើម្បីទៅយកមកលក់ទៀតអស់លីងហើយអស់លីងមែនអញ្ចឹងសុំលាសិនហើយបដិគុណ អីអរគុណ អូបង ណាគ្រូណានិមន្ត អូដល់ជឿក្បាលដល់ លោកគ្រូឆាន់ផ្លែតប៉ែមិញអស់3ចាន ដល់អញទៅចង់មកចុះ ហេសង្ស័យលោកគ្រូច្វឹងតប៉ែ អូអាដល់អញតប៉ែមិន អេ អើអាដល់តប៉ែមិន អញលោកគ្រូកណាទេ អញឡើយ លោកគ្រូសង្ស័យច្វឹងតប៉ែលោកគ្រូច្វឹង អត់ច្វឹងអត់ច្វឹងទេអែកុំមើលងាយគ្រូចង់សូត្រមីពីរក៏បានដែរនេះ ហេលោកគ្រូនិមន្តមកនេះមក អែកុំមើលងាយផងវាយមួយស្មើបាន អេ អើដល់មើលគេគ្រូសូត្រមីពីរឲ្យស្ដាប់ឡូវ អើឡូវលោកគ្រូសូត្រណា ពីរម្ដងពីរពីរបីដង4ពីរបីដង5 1ពីរ4ដង5 3ពីរ5ដង10ពីរ6ដង12ពីរ7ដង14ពីរ8ដង16ពីរ9ដង13ពីរ10ដង20 អូ ទៅទៅអីគេ លើចាំដែរ កខទៀតឡូវ ហេសូត្រមកលោកគ្រូ កខកខង អើឥឡូវបានហើយលោកគ្រូបានហើយបាច់តច្រើនពេកទេ លោកបាយនិយាយដែរ លោកគ្រូ បាយនិយាយដែរអ្នកភ្លេងដាក់បត់ I know you want me មួយរៀងលេងហ៎ កែទេអ្នកភ្លេងអត់ទេលោកគ្រូច្បងហើយចាំកណាបញ្ចូលយុទ្ធសិលឲ្យដើម្បីប្រសាទ គ្រូដូចឈឺក្បាលណា លោកគ្រូឆ្វាងហើយ មានរឿងអីកើតឡើងមិញ លោកគ្រូច្វឹងតប៉ែ អូ my god អូ អូអ៊ូខុងយើងឆាប់អូយបាបកម្មបាបកម្មឆាប់ធ្វើដំណើរទៅមុខទៀតអ៊ូខុង កើតទេលោកគ្រូ ហ៎ តលេធំណាស់ អូនឹងហើយទលេសាបធ្វើម៉េចទៅតើជិះទូក កណាទៅរោទូកគេ ស្រោតទៅចឹងអ៊ូខុង កណានៅគង់ហ្នឹងហើយ អត់មាននាឡិកាហងឧបាសិកាអធិស្រ័យអូ លោកគ្រូនិមន្ត គ្រូស្ពី កណា អូតិចឆ្លើងទៀមទៅវ៉ៃ ហីអត់មានឆ្លើងទេលោកគ្រូនិមន្ត អញតែឆ្លើងទៀមអញខ្ញាល់អាយ៉ាអាយាយណាទៅ និមន្តលោកគ្រូ ចុកទៅដើរកាត់កាត់ទៅចុកជើងណា